បងវាមុខនឹងទៅព្រឹសមកចង់ជួនឬចង់ថៃមុខមុខនេះវាទន់សំបកវាទន់ហើយទៅព្រឹសចង់ថៃយើងអោជឿដល់ឡាមានគេមកអានតើតើមើលគាត់ហើយចាំតែតាមបងប្អូនមកចតអីខលពួកឯងបងប្អូនមកទៀតខ្ញុំត្រូវដាក់ពួនអីទៀតហើយ